ប្រវត្តិសាស្ត្រត្រូវបានចាត់ទុកជាថ្មីចោលនៅតែចោលទៅជាវាខំកលៃចោលដាក់ស្រៈអប់រែមកថតដាក់ស្រៈឯងប្រាសាទតមុនជនថកទៀបចង់បំពេញចោលដែលរាឆាននំតែពូជមកទន្ទ្រានប្រវត្តិសាស្ត្រមានតែតែវាមិនរៀនតែឯងកុំភ័យឯងចាំស្រាប់យើងនេះទៀតចាំប្រត់ដាច់មាត់មកពីណានចៅសុំច្រកដីខ្មែរខុនបាងខ្លាំងហើយសុំខុនខ្មែរវិញដែលលំពេងផ្លែដាវពូជសក់ពូជចោលព្រៀបបីដូចសត្វសាហាវលួចទឹកលួចដីតាំងពីសខោតៃលួចទាំងវប្បធម៌អរិយធម៌ក្តៅឡើងចូលឈ្លានពានចង់លួចតាកបីស្រែកប្រាប់ផែនដីពីមជាតិពូតែពូ